សូមអនុមោទនា។ នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាស។ នមោតាសភគវតោអរហតោសម្មាសម្ពុទ្ធាស។ នមោតាសភគវតោអរហតោសម្មាសម្ពុទ្ធាស។ យសានុភាវតោយៈខានេវទៈសេនទេភឹងសានាង យៈទាំងឡាយមិនហ៊ានសំដែងនៅអាការៈគួខ្លាចឡើយ ព្រោះអានុភាពនៃព្រះបរិនឯណា។ យ៉ាំហេចេវានុយញជន់តោរតន្តវមតន្តិតោ មកយ៉ាងទៀនបុគ្គលមកជិលច្រអូក្នុងយប់នឹងថ្ងៃ ហើយព្យាយាមរៀនសូត្រនៅព្រះបរិនឯណា សុខាំងសុបតសោតោចបាបាំងកញ្ចិនបាសតិ កំពុងដេកលក់ឬលក់រួញហើយ ក៏ជាសងរមែងមិនឃើញនៅសុបិនដ៏អាក្រក់តែងទួច។ អេវមេតិកណោបេតាំងបរិន្តនតាមភណាមហេ យើងទាំងឡាយសូត្រឥឡូវនេះនៅព្រះបរិត្តនោះ ដែលប្រកបដោយគុណទាំងឡាយមានយ៉ាងនេះជាដើម។ ករណីយមតកុសលេនយន្តតាំងសន្តាំងបទាំងអភិសមិចាំងកេញឯណា ដែលព្រះអរិយ៉ាងបានត្រាស់ដឹងនៅកោថាសនីធម៌ដ៏ស្ងប់រងាប់ គឺព្រះនិព្វានបានធ្វើឲ្យ កេញនោះគឺកលបុត្រអ្នកឆ្លៀសក្នុងប្រយោជន៍គួរធ្វើ។ សកោអជូចសុហជូចាំងកលបុត្រនោះជាអ្នកអាចហ៊ានផងត្រង់ដោយកាយនិងវាចាផង ត្រង់ល្អដោយចិនផង សវិចោចាស់សមុទុអនតិមាននី ជាអ្នកប្រដៅងាយផង សុភាពទុនភ្លុនផង មិនមានអ្នកដ៏ក្រៃលែងផង សន្តោសកោចសុភិរោចាំង ជាអ្នកសន្តដោះផង គេចិញ្ចឹមងាយផង អបកិច្ចចោចៈសិលកវុតតេង ជាអ្នកមានកេងទរៈតែងផង ប្រព្រឹត្តស្រាលក្នុងកាយនិងចិនផង សន្តិនត្រយោចនិបកោចាំង ជាអ្នកមានឥន្ទ្រីស្រគុណស្រគំផង មានប្រាជ្ញាចាស់ផង អបកបភោកុលេសុអនុនុកិនធោ ជាអ្នកមិនឆ្គងផង មិនជាប់ចម្ពាក់ក្នុងត្រកូលទាំងឡាយផង អ្នកចខុនទាំងសមាចារេកញ្ចយេនវិញ្ញូបរេឧបវតិយង វិញញូជនទាំងឡាយគួរតែដៀលនៅជនទាំងឡាយដតីដោយកម្មឯណា មិនគួរប្រព្រឹត្តធ្វើនៅកម្មនោះដែលជាកម្មលាមក សូមបីតែងទួញ ហើយគួរផ្សាយនៅមេត្តាចិនចំពោះពពួកនៃសត្វថា សុកណោវាខេមីណោហនទុស័ព្ទបេសត្តាពវន្តសកិតាតា សន្ទាំងឡាយទាំងពួងសូមឲ្យមានសេចក្តីសុខ ឲ្យមានសេចក្តីសេម ឲ្យមានខ្លួនដល់នៅសេចក្តីសងចុង យេកេជាបានុភូតាតតសាវាថាវរាវាអនវសេសា សត្វមានជីវិនទាំងឡាយឯណាឥតមានសេះសល់ ទោះសត្វដែលជាអ្នកមានសេចក្តីតក់ស្លន់ គឺនៅមានតណ្ហាក្តី ជាអ្នកមមួន គឺឥតមានតណ្ហាក្តី ទីខាវាយេមហន្តាវា សត្វទាំងឡាយឯណាមានកាយវែងក្តីធំក្តី មជ្ឈមារសកាអនុកថលា មានកាយយ៉ាងកណ្ដាលក្តីខ្លីក្តី មានកាយដ៏ស្គមឬធន់ក្តី ទិនថាវាយេចអតិនថា សន្ទាំងឡាយឯណាដែលយើងឃើញហើយក្តី មិនឃើញក្តី យេចទូរេវសន្តវេទូរេ សត្វទាំងឡាយឯណានៅក្នុងទីឆ្ងាយក្តី ក្នុងទីចិនក្តី ភូតាវាសម្ភវេសីវា ដែលកើនរួចមកហើយក្តី ដែលកំពុងស្វែងរកទីកើនក្តី សាពេសត្តាភវន្តសុកិតាតា សន្ទាំងឡាយទាំងពួងសូមឲ្យមានខ្លួនដល់នៅសេចក្តីសងចុង នៅបរោបារាំងនេះក៏បេថា សត្វអតីមិនគួរកំហែងបៀតបៀននៅសន្តិតីឡើយ នេតិមញ្ញេតកន្តជានាងកញ្ចេ មិនគួរមើលងាយគេតិចតួចក្នុងទីឯណាមួយឡើយ ជារោសនាបដកសញ្ញានេញមញ្ញាសតុកមិចឆ័យៈ មិនគួរប្រាថ្នានៅសេចក្តីតងដល់គ្នានឹងគ្នាដោយសេចក្តីក្រេវក្រោធ និងដោយបដិកសញ្ញា គឺសេចក្តីចង្អៀតចង្អល់ក្នុងចិត្តឡើយ។ មេត្តាយថានិយ៉ាងប៉ុនតាំងអាយុសាឯកពតៈមនរខេ មេដាធ្នមរសាបុណ្យដែលកើតអំពីខ្លួនជាកូនតែមួយដោយអាយុ គឺថាសូមបីជីវិនក៏ហ៊ានលះបង់ក្នុងការរក្សានៅបុត្របានយ៉ាងណាមិញ។ អេវំបិសាពភូទេសមានសម្ភាវយេអបរិមាណង បុគ្គលគួរចម្រើននៅមេត្តាចិនមិនមានប្រមាណចំពោះទៅរកសត្វទាំងឡាយទាំងពួងយ៉ាងនោះឯង។ មេត្តាញចសាបលោកកាស្មឹងមានសម្ភាវយេអបរិមាណង អូធាំងអតិរិយញ្ចអសម្ភាធាំងអវេរੰអសបាតាំង បុគ្គលគួរចម្រើននៅមេត្តាចិនមិនមានប្រមាណជាធម៌ មិនចង្អៀត មិនមានពៀ មិនមានសត្រូវទៅក្នុងលោកទាំងអង្គ គឺក្នុងខាងលើផង ខាងក្រោមផង ខាងទទឹង គឺត្រង់កណ្ដាលផងតិនថាញចារាំងនិស័នណោវាសាយាណោវាយាវតាសុកតមិត្តហោបកុលអ្នកចម្រើននៅមេត្តាចិត្តនោះទោះឈរក្តីដើរក្តីអង្គុយក្តីដេកក្តីជាអ្នកមានសេចក្តីងោកងួងទៅប្រាហើយគឺថាជានិមិត្តដេកលក់អស់ការត្រឹមណាអេតាំងសតឹងអធិនថយៈគួរតម្កល់នៅមេត្តានុសតិនោះអស់កាលត្រឹមនោះព្រមមេតាំងវិហារាំងអេធមាហុបណ្ឌិតទាំងឡាយពោលហើយនៅកិរិយានោះថាជាព្រមវិហារក្នុងសាសនានេះតថាញចនបកម្មសេលវាទសនេនសម្បានណោកម្មមេសវេនយកេធាងនេះជាតកបស័យយ៉ាងពុនរេតៃតិបុគ្គលដែលមានមេត្តាព្រមវិហារមិនអសុបនៅតថេជាមានសិលប្រកបដោយទស្សនសម្បានគឺសោតាបដិមេបន្ទោបងនៅសេចក្តីត្រេកអរក្នុងកាមទាំងឡាយហើយរមែងមិនមកកាន់កើបបស័យយាសង្ឃគឺថាមិនកើតក្នុងគោទៀតឡើយសូមអនុមោទនា។